ពីបណ្ដាស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេកអភិសរញុតិថាបាទសំឡេងនៅអត្តបទស្រង់ខ្លីៗចំណុចពីរបស់ជំនាញជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ស្លុតចិត្តណាស់ត្រឹមតែរយៈពេល5ខែសោះតារាសម្ដែងផាន់ផាណាបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីអ្នកអណោះដល់ប្រិយមិត្តបានទស្សនាក្នុងរូបថតហើយតារាសម្ដែងបាទល្បីឈ្មោះគឺអ្នកនាងផាន់ផាណាមិនថាលេខនេះកំពុងតែជួបទុក្ខធំ ដោយត្រឹមតែរយៈពេល5ខែប៉ុណ្ណោះបាទជាមនុស្សជាទីស្រឡាញ់បាទដល់ទៅពីអ្នកបានលាចាកលោកបាទធ្វើឲ្យអ្នកនាងមានការសោកស្ដាយជាទីបំផុតបាទទៅទៀតជាមកតាមដានមើលថាតើអ្នកណាគេអត្តបទទី2តារាពីឌួងប្រកាសអហោសកម្មលុយចម្ពាក់លក់សម្លៀកបំពាក់តាមអនឡាញម្នាក់ដែលធ្វើអត្តឃាតសម្លាប់ខ្លួនឯងនោះបាទប្រិមិត្តបានដឹងហើយគឺមានករណីនារីម្នាក់ដែលគេស្គាល់ថាជាអ្នកលក់អនឡាញ លោកក៏អើដល់ល្បីឈ្មោះរូបផងដែរស្រាប់តែដោយសារតែមានវិបត្តិបាទគ្រួសារផងវិបត្តិហិរញ្ញវត្ថុផងបាទចុះពាក់បំណុលគេផងរហូតដល់ពិបាកចិត្តគិតអីមិនចេញក៏សម្រេចចិត្តបាទធ្វើអត្តឃាតចងកសម្លាប់ខ្លួនឯងឥឡូវនេះឃើញថាតារាពីរឌួងបាទបានប្រកាសលើកឡើងបំណុលឲ្យបានថាហោសកម្មឲ្យណាថ្មីគ្នាបានស្លាប់បាត់បង់ជីវិតទៅហើយនោះបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៃអត្តបទទាំងពីរនេះដូចតទៅ លោកចិត្តនេះត្រឹមតែរយៈពេល5ខែសោះតារាសម្ដែងផាន់ផាណាបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីអ្នកមានការចូលរួមរំលែកទុក្ខពីសំណាក់មិត្តភក្តិទាំងក្នុងនិងក្រៅសិល្បៈគ្រប់គ្នាក្រៅឃើញតារាសម្ដែងរូបស្រស់ផាន់ផាណាជួបទុក្ខធំបាត់បង់លោកតានៅថ្ងៃទី9ខែធ្នូឆ្នាំ2022ក្រោយចូលរួមសោកស្ដាយចំពោះការបាត់បង់ដ៏ធំធេងនេះក៏មានការអាណិតអាសូរទៅដល់អ្នកនាងផាន់ផាណា ត្រង់តែរយៈពេល5ខែសោះបាត់បង់មនុស្សជាទីស្រឡាញ់ដល់ទៅពីអ្នកជាបន្តបន្តទីចាំបានថាកាលពីអំឡុងខែកក្កដាកន្លងទៅអ្នកម្ដាយរបស់តារាសម្ដែងផាន់ផាណាបាត់បង់ជីវិតដែលធ្វើឲ្យរូបនាងមានការរន្ធត់ចិត្តជាខ្លាំងដោយសារតែការចាកចេញរបស់អ្នកមានគុណរហ័សលឿនបែបនេះអ្វីដែលចាប់អារម្មណ៍នឹងមុននេះបន្តិចអ្នកនាងផាន់ផាណាបានបដូររូបប្រូហ្វាកាន់ទុក្ខ ដោយបានបញ្ជាក់ថាលោកតារបស់នាងបានទទួលមរណភាពទៅហើយការបាត់បង់លោកតាជាទីគោរពស្រឡាញ់របស់ផាន់ផាណាបានធ្វើឲ្យមិត្តនៅក្នុងនិងក្រៅសិល្បៈបានចូលរួមរំលែកទុក្ខគ្រប់គ្នាហើយអ្នកខ្លះក៏បានបង្ហាញអសូរទៅដល់រូបនាងមិនគួរជួបរឿងបែបនេះត្រឹមតែរយៈពេល5ខែរូបនាងបានបាត់បង់សមាជិកសំខាន់និងមនុស្សជាទីស្រឡាញ់នៅក្នុងគ្រួសារទៅដោយគ្មានថ្ងៃវិលត្រឡប់ ដល់ទៅពីរុះជាបន្តបន្តគ្នាបែបនេះនៅឡើយបែបប្រិមិត្តនេះគេតាក់ទងអ្នកនាងផាន់ផាណាដែលគេស្គាល់ថាតារាសម្ដែងដ៏ល្បីឈ្មោះមួយរូបនិយមបង្ហាញភាពសិចស៊ីផងដែរមរយៈមុនម្ដាយបានទទួលមរណភាពឥឡូវនេះលោកតាក៏បានទទួលមរណភាពដែលធ្វើឲ្យផាន់ផាណាទទួលអារម្មណ៍បាក់ស្ទើរតែទទួលយកមិនបានណា ប៉ុន្តែធ្វើម៉េចនេះហើយជាជីវិតបាទកើតចាស់ឈឺស្លាប់ជារឿងធម្មតាទៅហើយអគុណប្រិមិត្តចូលបញ្ចប់នៃអត្តបទខ្លីនេះហើយយើងមកតាមដាននៃអត្តបទមួយទៀតតារាពីរឌួងប្រកាសហោសកម្មលុយចម្ពាក់ដល់នារីលក់សម្លៀកបំពាក់អនឡាញម្នាក់ដែលធ្វើអត្តឃាតកន្លងមកភ្នំពេញតារាពីរឌួងគឺអ្នកនាងសូដានីតានិងកញ្ញារៀមច័ន្ទបរមីបានចេញមុខប្រកាស បានចេញមកប្រកាសព្រមគ្នាអហោសកម្មលុយដែលចម្ពាក់ដល់នារីម្នាក់បន្ទាប់ពីនារីដែលគេស្គាល់ថាជាអ្នកលក់សម្លៀកបំពាក់តាមអនឡាញបានធ្វើអត្តឃាតដោយសម្លាប់ខ្លួនឯងនារីលក់សម្លៀកបំពាក់បានធ្វើអត្តឃាតនោះត្រូវបានគេរាយការណ៍ថានាងបានសម្លាប់ខ្លួនឯងដោយសារតែបំណុលវាន់កនិងវិបត្តិគ្រួសារខ្លាំងពេកដល់ស្រ័យមិនចេញដល់នៅក្នុងចំណោមនោះនាងក៏បានចម្ពាក់អ្នកនាងសូដានីតាប្រមាណជា10,000ដុល្លារនិងអ្នកនាងរៀមច័ន្ទបរមី
ដែលបានបង្ហោះសារដោយប្រកាសអហោសកម្មលុយដែលនារីម្នាក់នោះជំពាក់ទាំងអស់សូដានីតាបានបង្ហោះសារតាមគណនី Facebook របស់ខ្លួនថាលុយ 11,731 ដុល្លារ បង់អហោសកម្មឲ្យអូនបើជាក្រោយមានប៉ាត់សូមឲ្យប្អូនចេះកាត់វែងជាងអាយុ ព្រះប្រុសមិនរួចទេអារត់អើយសូមប្អូនទៅកាន់សុគតិភពចំណែកឯអ្នកនាងរៀមច័ន្ទបរមីក៏បានបង្ហោះសារតាម Facebook ស្រដៀងគ្នាដែរថា លុយដែលអូនចំពាក់បង 4,000 ដុល្លារបងអហោសកម្មឲ្យប្អូនចោះនាងបានបញ្ជាក់ថាដឹងអូនមានរឿងចំពាក់គេច្រើនបានមានជាតិក្រៅមានពេទ្យសូមកុំកាត់ខ្លីបែបនេះការសម្លាប់ខ្លួនព្រះប្រុសមិនបានឡើយសូមទៅកាន់សុគតិភពចោះអូនគូបញ្ជាក់ថាអ្នកលក់សម្លៀកបំពាក់អនឡាញខាងលើ
ban thuê ăn thịt hết đòi lệ tham ruột chọn co bệnh chọc dịch vết nâng lơ cầm chẳng đau bứt tay bằng còi mình cạp chạm phá cà pì và liềm mọc đập rất nhiệt ngày tìm làm uốn khai thân u cho làm bị bòn bị pí thất nơi phung trong cà xoa không sẽ thay sọc xà mực kỳ mền cháy khai cùng phung chân nắng sạch nhiệt ban bạp thá sạch tay đồn cú chmụt ngút tha màn giả đầy rốt đăng miên cả ngạc này Facebook chmụt tha à rốt bị sai ở dụ xàm sập chân nắng ban tâm ra chất lệp thân nam rồi chọn co đòi xa vị bạc nông cổ xá nâng ba nhà hà hệ rành vật thô và bình mất này kê tạng tơm được đà ra bị đuông cư đạn niên sổ đàn đi tá hai nâng riêng chặn bỏ đầm mây ban bảo ca bà hào giật cam lực lành bầm nol bà mà nẹ chương mùi mơn đô la hay mà nẹ tiết bà buôn bòn đô la bà phương mệnh bà khăn đề slap bạc bằng chỉ vật hỏi bà chân bàn thạc chay lùi kế bà cùng dục mọc ở đây phát đá từ chạy cực cồng lùi ở bàn tâm trứ tại anh chân tê bà nòm tục từ đó cổ xa nòm tục đó luôn anh ở con bình mật xung đạp cả tạm đá nữ ảnh tập bạch lấy thằng bình đi.